ខ្ញុំសូមកាត់ថ្លៃបង្គំនឹងចម្រើនពរញាតិញោមទាំងអស់គ្នានៅក្នុងថ្ងៃនេះគឺជាថ្ងៃទី9ខែ11ឆ្នាំ2018អាត្មាភាពព្រឹមហ៊ុនរួមនឹងព្រះអង្គផាណាព្រះអង្គបណ្ដោកហើយនឹងព្រះអង្គដារិនណាហើយនឹងព្រះអង្គជេកអង្គជេកហើយព្រះអង្គទាំង4ព្រះអង្គនេះគឺជា ព្រះអង្គដែលនិមន្តមកពីខេត្តឧត្តរមានជ័យម៉ុកអំពីព្រៃសង្ឃសាគមរុក្ខវណ្ឌដែលមានប្រជាជនបុណ្យសលួតព្រះអង្គនៅទីនោះហើយនៅក្នុងថ្ងៃនេះបាននិមន្តមកចូលរួមជាមួយនឹងសកម្មភាពសប្បុរសធម៌ចែកសិភៅដល់បងប្រធមសិក្សាស្រីច្រាមហើយបន្ទាប់មកគឺនិមន្តមកវត្តមេដា ធម្មជាតិការឈូករបស់ព្រះជិគុណព្រមធម្មជាតិនឹងចូលរួមដាំដើមឈើចូលរួមដាំដើមឈើហើយព្រៃនេះគឺជាច្រកលំចូលមកដែលព្រះអង្គខំពុះពីការពារព្រះអង្គគួងក្នុងព្រៃតែមកឯងទេហើយមានសត្វកងោកមានសត្វសិង្ហសិង្ហច្រើនហើយមានជួខ្នុកភ្នំអីយ៉ាងទៅហើយក្នុងសកម្មភាពនៃការដាំនៅក្នុងថ្ងៃនេះយើងដូចជាចុងរដូវបន្តិចចុងខែបន្តិចដោយសារ ខែនេះខែ11អញ្ចឹងចូលរដូវរំហើយឡើងធ្លាក់ភ្លៀងអញ្ចឹងហើយដាំគឺយើងមិនសង្ឃឹមរស់ច្រើនទេប៉ុន្តែទោះជាណាគឺយើងនៅតែបន្តការដាំដែលរៀបចំដោយក្រុមដើមកញ្ញូងនិងក្រុមកម្មជាបៃតងដែលមានព្រះអង្គហ៊ុយមិនទៀងព្រះអង្គហ៊ុនសិង្ហទៀតនៅក្នុងនោះណាហើយក្នុងការសកម្មភាពនៃការដាំគឺចង់ចម្រើនពរញាតិញោមប្រុសស្រីឲ្យចេះស្រឡាញ់និងធម្មជាតិ រស់តាមបែបធម្មជាតិយើងកុំបំផ្លាញធម្មជាតិដើម្បីប្រយោជន៍ខ្លួនឯងប្រយោជន៍ខ្លួនយើងហើយក៏ដើម្បីក្តីសុខខ្លួនយើងណាអញ្ចឹងហើយយើងគួរតែរៀនរស់ជាមួយធម្មជាតិថែរក្សាធម្មជាតិធម្មជាតិអត់ដែលធ្វើបាបយើងទេយើងគឺបាបធម្មជាតិណាអញ្ចឹងហើយកាលណាបើយើងធ្វើបាបធម្មជាតិធម្មជាតិអំណោយផលវិញគឺគ្រោះថ្នាក់ធម្មជាតិណាដូចជាខ្យល់ព្យុះទឹកជំនន់ ក្តៅហួតហែងចុចចុចដើមហើយចេះគឺអាកាសធាតុក្តៅក្តៅប្រែប្រួលអត់ទៀងទាត់ទេភ្លៀងភ្លៀងផ្គរផ្គរព្យុះព្យុះមិនទៀងទៀងជាដើមអញ្ចឹងហើយញាតិញោមទាំងអស់គ្នាប្រសិនបើព្រះសង្ឃយើងក៏ដូចជាប្រជាពលរដ្ឋយើងនៅក្នុងប្រទេសកម្ពុជារបស់យើងទាំង 15 លានអ្នកជាងហ្នឹងដាំម្នាក់ម្ដើម15លានដើមច្រើនណាស់ហើយ 15 លានដើមក្នុងមួយឆ្នាំ យើងដាំរាល់ឆ្នាំឧទាហរណ៍ថាព្រះអង្គតាំងពីបួនមួយឆ្នាំចឹងទៅរហូតហើយដាំដាំថែរក្សាទាំងអស់គ្នាពេលនោះយើងនឹងឃើញព្រៃឈើពួរបៃតងឡើងវិញហើយកូនខ្មែរយើងនឹងស្គាល់ទាំងឈ្មោះហើយស្គាល់ទាំងដើមឈើទៀតគ្នាញាតិញោមខ្លះព្រះអង្គខ្លះស្គាល់តែឈ្មោះទេគ្នាគញូង ប៉ុន្តែអត់ដឹងដើមយ៉ាងម៉េចស្លឹកវាយ៉ាងណាទេស្លឹកវាយ៉ាងណាទេផ្អងខ្លះទៀតស្គាល់ដើមនឹងនួនប៉ុន្តែអត់ដឹងនឹងនួនយ៉ាងណាទេដូច្នេះហើយបើសិនជាយើងចេះថែរក្សាប្រភេទឈើប្រណិតចេះអភិរក្សចេះដាំឡើងវិញស្ដារឡើងវិញពួកគាត់មិនត្រឹមតែស្គាល់ពួកគាត់នឹងបានឃើញទាល់ហើយពួកគាត់នឹងប្រើប្រាស់អាស្រ័យនៅពេលខាងអ្នកជំនាន់ក្រោយណានៅពេលក្រោយមក អញ្ចឹងយើងទាំងអស់គ្នាគួរជាបន្តវិរិយភាពដល់ក្មេងជំនាន់ក្រោយតើព្រះអង្គបន្តវិរិយភាពអីខ្លះដល់ក្មេងជំនាន់ក្រោយគណៈដោយការដាំដើមឈើដោយការជួយអភិរក្សគណៈទុកឲ្យជាកេរដំណែលសម្រាប់ក្មេងជំនាន់ក្រោយអញ្ចឹងបានន័យថាយើងគឺជាមោទនភាពរបស់ក្មេងជំនាន់ក្រោយតាមរយៈការ ថែរក្សាព្រៃឈើនឹងការធ្វើគំរូឲ្យក្មេងជំនាន់ក្រោយបានឃើញកុំឲ្យគេនឹកឃើញដល់យើងគេអត់សង្ឃឹមណាគណៈចេះចាស់ពីដើមអត់ពីយោចអត់ចេះថែដើមឈើគេខំថែរាប់រយឆ្នាំមកហើយតាំងបដូនតាតាំងពីស្មៃអង្គមកយើងអត់ចេះថែបំផ្លាញអស់លីងអីអត់ស្គាល់ដើមគញូងម៉េចផងនាងនួនម៉េចផងចង់លក់គេម្ដងលក់ម្បានណាម្ដងរាប់លានរាប់ម៉ឺនអញ្ចឹងអញ្ចឹងហើយអាត្មាភាពក្នុងសកម្មភាពគឺ ជំរុញឲ្យញាតិញោមចេះស្រឡាញ់ធម្មជាតិគំបំផ្លាញធម្មជាតិបើសិនជាយើងមានមុខរបរបែបបាត់ល្មើសជនល្មើសណាគឺញោមអាចបង្វែរមុខរបរហ្នឹងទៅជាមុខរបរត្រឹមត្រូវវិញទៅតាមសមាអាជីវោណារកស៊ីត្រូវចិញ្ចឹមជីវិតត្រូវគិតត្រូវការងារត្រូវ
ព្រោះការងារទាំងអស់ហ្នឹងអាត្មាឃើញច្បាប់គេគឺខុសនឹងច្បាប់រដ្ឋ តែអាត្មាប្រមាណអងហ្នឹងគឺការពៀម្បានទេញញោមអើយការពៀម្នាក់កាប់ 20 នាក់អញ្ចឹងទៅការពៀមិញណាប្រសង់20អង្គកាប់នឹងមកជុំវិញភូមិអាជុំវិញព្រៃណាចឹងក្នុងបរិបទបែបនេះគឺអាត្មាភាពចង់ឲ្យញញោមចេះសាមគ្គីគ្នាចេះជួយគ្នាចេះយកអាសាគ្នាហើយចេះស្រឡាញ់បរិស្ថានចេះលើកដំកើងបុគ្គលឬក៏ប្រសង់ដែរជាអ្នកដែរ កំពីបរិស្ថានអ្នកខ្លះឃើញយើងអ្នកការពីបរិស្ថានអ្នកស្រឡាញ់បរិស្ថានអ្នកជួយរំដំឈើគេថាដាំថ្អីទេរិះគន់គេកាប់ដែលហ្នឹងដាំធំក៏កាប់ណាការពីថ្អីកូនទាំងអស់ដែលយើងកុំឲ្យមានទស្សនៈបែបហ្នឹងឲ្យស្រាប់ព្រះអង្គគឺថាទស្សនៈបែបមិនមិនដែរមកមកទស្សនៈគេថាកាប់ថ្អីបើកូនគេដាំថ្អីកូននឹងកាប់ដែលហ្នឹងហើយថែថ្អីបើកូននេះអស់ដែលហ្នឹងកណាបើពោះកណាគិតថាទស្សនៈបែបហ្នឹង វាគិតមើលតើដល់ត្រូវទេដល់បើសិនតែយើងគិតមើលថាយើងចំនួននេះដាំដើមឈើចំនួនក្រោយគេកាប់គេកាប់ហើយគេដាំវិញអត់អីទេគណៈបើថាគេកាប់បើគេកាប់ខ្លាយជាចំការហើយអញ្ចឹងពិបាកប៉ុន្តែថែមចេះបើថាព្រះអង្គចង់និយាយថាគ្មានអ្វីទៅថប់ថេទេយើងដាំដុះក៏កាប់កាប់ទៅណាប៉ុន្តែយើងថែរក្សាបន្តឲ្យអ្នកជំនាន់ក្រោយតទៀតណា អញ្ចឹងដើមកញ្ញូងដូចដើមបេងដូចដើមប្រភេទធម្មតានឹងក៏ដោយឲ្យតែយើងចេះថែរក្សាណាចេះថែរក្សាអញ្ចឹងការដកហូតផលអនុផលពីបញ្ហាព្រៃឈើដូចជាបេះបន្លែបកាបួចវួអាស្រ័យផលតាមរយៈនេសាទតាមប្រពៃណីឃើញថាផ្ដល់ផលច្រើននេះដល់ប្រជាពលរដ្ឋរបស់អង្គទេតាមប្រពៃណីច្រើនកណាបើច្រើនណាកណា បើតាមកណាតែឃើញពួកគាត់រោគតាមប្រពៃណីដូចជាបេះផ្សិតបោចវួររោត្រីអីតាមប្រពៃណីបានបើបេះផ្សិតចុះអឺបងគិតថាយើងជាពាក្យគុណធម្មជាតិទេធម្មតាបន្លែមុនយើងដាំយើងស្រោចទឹកមុននឹងយើងដាំយើងធ្វើដី ធ្វើដីយើងគោកយើងកាយយើងរកគ្រាប់ជីទិញគ្រាប់ជីមកទិញគ្រាប់គ្រាប់វាណាមកដាំឲ្យចាក់ទឹកប្រហែលខែទៅបានទទួលផលបីខែទៅបានទូផលណាចុះនេះដល់ដូវយើងទៅទៅយកទៅយកផលភ្លាមអញ្ចឹងយើងជាពាក្យគុណនឹងធម្មជាតិណាពាក្យគុណនឹងធរណីដែលខំឲ្យដោះលូតលាស់មកដើម្បីចិញ្ចឹមយើងយើងអត់គិតផលអត់គិតពីគុណយើងទៅបំផ្លាញណាអញ្ចឹងហើយខ្ញុំគិតមើលទៅយើងដាំសឹកក្រៃម្ដង ត្របានហូបចុះបងនេះត្រកាអីបលែបកាប្រយចតប្រៃណាចង់កាប់ចង់ផ្ដៅចង់ផ្ដៅចង់សោមចង់សោមចង់បានមលក់ចង់មលក់ចង់ទមូងចង់ទមូងមកស្ងរត្រីបានហើយយើងបានតែថែវិញកាលណាយើងបានទៅសុចទឹកវិញកាលដូច្នេះហើយយើងគូចេះយល់ពីគុណតម្លៃរបស់ធម្មជាតិហើយទៅពេលយើងចូលមកអញ្ចឹងយើងមានថាជាអីអត់ដែលលឺពីណាថានៅកដៅវិលជាសោះគឺកដៅហើយតែបើយើងនៅក្រមលប់ឈើគឺជាជា អញ្ចឹងបើយើងនៅក្រមលប់ណាយើងត្រូវចេះថែរក្សាលប់នោះមែនទេចឹងហើយញាតិញោមទាំងអស់គ្នាអាត្មាភាពមានសន្តិការដូចជាវែងឆ្ងាយបន្តិចមិនពាក់ព័ន្ធអីទៅនឹងដើមញាតិញោមណាមួយទេអាត្មាភាពគឺកាន់តែជាការសន្តិការទស្សនៈយើងទាំងអស់គ្នាណាដើម្បីលើកទឹកចិត្តឲ្យសង្គមយើងនេះចេះស្រឡាញ់បរិស្ថានចេះស្រឡាញ់ធម្មជាតិចេះរស់នៅជាមួយនឹងធម្មជាតិកុំស្អប់ព្រៃឈើកុំស្អប់ បងដឹងថាបលែបកាធម្មជាតិនឹងគីមីខុសគ្នាមិនទេអរគុណនេះគីមីយើងហូបទៅប៉ះពាល់សុខភាពធ្វើឲ្យយើងទ្រុឌទ្រោមយ៉ាងនៅវ័យក្មេងបើធម្មជាតិវិញវាអាចប៉ោដល់យើងអាយុវែងអាយុវែងសុខភាពល្អកណាអញ្ចឹងចុះផងផងគិតថាហេតុអ្វីបានមនុស្សយើងបច្ចុប្បន្នកុំលៀតគ្នាពីធម្មជាតិ
ອີ່ປະຕາມກະນາຍຍົນດັງໄດ້ສາຕາມະນຸດຍັງຂ້ວາຍການກຶດພິຈາລະນາດັ່ງອັດທະປະໂຍດໃນປະໄຊຖືໃຫ້ທໍາມະຈິດໄດ້ຍັງບານຕຕູພໍລໍາປີທໍາມະຈິດໄດ້ຍັງຕຕູບານຮອງງ່າຍຫນຶ່ງໄປຖ້າກົດອັດຍົນປີຕໍາໄລອັດພິຈາລະນາໄດ້ກົດອັດເຄີຍອັນອັນເດີມຊື່ມັນຈະສະແຫຼກຍົມມັນຈະຕະຫົມຈະຫວໍກັບຈຣຽດແມ່ນໄດ້ຍົມມາຖືວິຈາກາປິດນະຕໍາລົກາຂອງມະນຸດຍັງຄື เวียดเต่าแต่เลยทำมาเชียดหนังไอ้โดยเชียยังยอมมาเปล่าปลาโยมมาอาศัยพอลอยู่ไอ้ปริงเซงนะปันแต่ยืงเปล่าปลาไอ้วีมิ้นเปล่าบีบโอ้เป็นกรอบคันนะไอ้เศรษฐกิจยืงคลาสก็ทูเทียดอ่ะซะไปเชื่อไปเชื่อเราสัตว์ทำเชียดได้จังเฮยยืงคอมเพล็กซ์กุ้นทำมาเชียดพอได้ใช่ไหมเฮยยืงกูแต่จุยนะจุยทำมาเชียดบ่ยยืงบานพอลปีทำมาเชียดยืงกูจะสลายทำเชียดจุยทำเชียดอ้อย มีนพอลวิ่งแล้วยังเงียบมอเปรย์เชยยังแล้วขนมติดกรรมเชียบบ่อยยังบ้านซันจีเงียบยูมอ๋อคณีฟองอ๋อคณีช่วยคณีนะดำเนี่ยติดตามวอดนะสลารีนตีสัตย์เทระนะได้กิจชวนได้นามวยได้ตุ่มเนยยังนึกเหตุดำนะนึกเหตุดำเลือกกลุ่มปุ๊บเมย์ยืนจุ่มเนื้อกรอยดำอ๋อเป็นแต่นะอ๋อเป็นแต่โดยเช่น มาพิเรียงโดยเชียแหวนชงไงบันทึกกุมจันยมอ่ะนี้จะเป็นโป้ยันยมปีเมียดาทำชีตกาชูปรีบบ่หาประชิกุลพรมทำชีตองจำนายประกายสเตอร์เตมุจบ่องให้ดำใบกาปีปรีนี่ให้ไปคาตะกับพอดอกเพยนะกาเปียคลิกเกียตบัดขังเกิดขังเกิดตะกรุบขังเล็กนะจังให้ทุกอย่างนะคือยังช่วยขี้นะ ไอ้ปองคางซองสะกุมรุกขวนแค่ดอมเป็นใจบอกกูบุญสรวดบานหมดตัวสนะเกิดโยเคยไม่ได้เลยหมดเอาไปยืนนะขณะเมื่อตอนเดือนเมษายนคอกเนี่ยประมาณแต่เดือนสัตว์เวียนเชียร์ทอมเชียร์โดยขณะขณะแต่เมื่อแม่เราเพชรเดิมเชื่อยังคอกเนี่ยคลาสเนาะขณะปัจจัยอย่างนั้นก็ยังบานคืนสมรภ์บอกวีให้บัญชีมอคุยช่วยยืนสบายจัด นะนะยมเนียนไพรนาวจราอ๋อคณีธรรมาพิบโรจำเริญโปกลมพลิกเนียมคณีเลือกกลมปัวอ้อยต่ำไหลนึ่งไทยรสาอภิริยะกาเปียปริเชยยืนอ๋อคณีไอธรรมาพิบโรจำเริญโปยูพองได้ทางเรือกาฟอคาดไอเลโลไอเชียสไรพองปันเดธรรมาพิบก็ในสมัยยมจะสลังทอมคิดรู้สัมเบธทอมจิตก็บ่มพลายทอมจิตโปรเตปยอยเจอคลูนรวมคณีทวีนอมเปิลอ๋อทวีนอมเปิลอ๋อกลมจำไงไอ ให้กุมจำชนำครอยกุมจำยืงเตะโตเรื่องทอมจีดนะกุมจำเปิลสักตะวิ่งกุมจำเปิลโรซีเฮยมีนบานเฮยให้กุมจำยังมีการเงียดทื่อตะยืงจะสลายทอมจีดจะช่วยทอมจีดยืงกูได้จับประเดิมปีจำนวนนี้เตอร์นะจับเป็นเตอร์ก็เน้น